ញ្ហាស្វាយនាំចេញវិញគេប្រយ័ត្នតាំងពីចាប់ដើមដាំហ៎ចាខ្ញុំខ្លាចអត់ដឹងអញ្ចឹងខ្ញុំសូមឆ្លៀតឱកាសនេះខ្ញុំប្រាប់តិចអត់ទីស្វាយដើម្បីឲ្យអន្តរជាតិគេទទួលទិញផ្លែស្វាយជាឧទាហរណ៍មួយឧទាហរណ៍ស្វាយដែលបាត់ពិសោធន៍កន្លងមកខ្ញុំនាំទៅសហគមន៍អឺរ៉ុបឥឡូវយើងយកទៅសូវៀតទៀតឆ្នាំនេះគឺយើងនឹងបញ្ជូនទៅច្រើនអញ្ចឹងស្វាយរៀបចំដីដាំហើយនឹងចាប់ដើមដាំបើដំណាំមួយចំនួនគឺគេយកជីគីមីដាក់បានដៅតែដើម្បីឲ្យគេទទួលទិញស្វាយយើងគឺយើងដាក់តែជីធម្មជាតិទេរហូតដល់ទទួលផលចាប់ផ្ដើមក្តាប់ចាប់ផ្ដើមវេចខ្ចប់គឺគេមានថង់របស់គេគេបញ្ជូនមនុស្សមកឲ្យយើងដូចឥឡូវខ្ញុំនាំទៅបារាំងយកទៅសហគមន៍អឺរ៉ុបអញ្ចឹងថង់ដែលច្រកផ្លែស្វាយហ្នឹងគឺគេផ្ញើពីសហគមន៍អឺរ៉ុបមកដើម្បីច្រកហេតុអីបានច្រកថង់គឺគេសម្លាប់មេរោគហើយសម្លាប់មេរោគហើយស្វាយគឺគេនាំចេញគឺថាផ្លែវាតែ1000ដូចឃើញខ្ញុំនាំចេញកន្លងមកមិនច្រកអញ្ចឹងវាមានសัตว์តិចមានអីអុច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 ពណ៌ល្អទេហើយច្រកទៅគឺថាស្វាយតែ1000តែម្ដងហើយគេច្រកតំណាលគ្នាយ៉ាងហើយដល់ពេលហើយច្រកគឺសម្លាប់មេរោគនឹងតែម្ដងហើយដល់ពេលដល់ថ្ងៃប្រមូលផលគេប្រមូលផលមកយកមកសម្អាតវិចខ្ចប់វាដោយប្រុងប្រយ័ត្នបំផុតបានយើងនាំចេញទៅបានដល់កសិករថាគេលក់ស្វាយបាន1គីឡូ2000រៀលដល់អញលក់បាន300អីអញ្ចឹងបើស្វាយគាត់វាមានបញ្ហាអញ្ចឹងហើយខ្ញុំមិនអាចទូលរែកភ្នំម្នាក់ឯងបានទេខ្ញុំនិយាយនេះគ្រាន់តែចង់ឲ្យកសិករយើងឥឡូវមាន Facebook ហើយអញ្ចឹងបើកមើលទៅ Kingdom Fruit ហ្នឹងមងរទ្ធីហើយហ្នឹងហើយបើកទៅតាក់តងគេទៅគេចាំទៅជួយទេជួយតាំងបច្ចេកទេសជួយទាំងអីទាំងអស់มันគិតលុយទេដូចជាដាំបន្លែអញ្ចឹងមកចោះមកមើលទៅគ្មានគិតលុយអីទេបង្រៀនឲ្យចេះដាំចេះអីហើយហូបទៅប៉ុន្តែគ្រាន់ថានៅផ្ទះលែងមន់លែងទាគេលុយមិនបានអញ្ចឹងចំណុចសំខាន់គ្រាន់ថាយើងត្រូវចេះគ្រប់គ្រងវាដោយថាឥឡូវដំណាំយើងហ្នឹងវាត្រូវការលក្ខណៈភូមិសាស្ត្របែបណានេះគឺជាចំណុចសំខាន់ដំណាំដែលវារស់បានវាបានផលល្អអញ្ចឹងវាមានច្រើនកត្តាមិនអញ្ចឹងអញ្ចឹងលោកពូអាចជម្រាបជូនទេតួយ៉ាងដូចយើងឃើញបិញប៉ោះនេះមកដើមផ្លែនោះផ្លែដល់ហើយតែឆ្នាំនេះយើងឃើញថាអាកាសធាតុហាក់ដូចមានការប្រែប្រួលដែរណាមានព្យុះមានភ្លៀងអីអញ្ចឹងទៅក៏ធ្វើឲ្យដំណាំខ្លះហ្នឹងដួលអីអញ្ចឹងទៅបាទដំណាំបិញប៉ោះនេះគឺយើងធ្វើខ្សែនឹងបកូលធម្មតាយើងមិនបានគិតថាខ្យល់ភ្លៀងខ្លាំងទេចា៎ដល់ប្រហែលថ្ងៃនេះវាខ្យល់ព្យុះខ្លាំងធ្វើឲ្យអាលំមួយចំនួនត្រេតអីចឹងប៉ុន្តែมันខូចខាតអីទេវាមកវាធ្ងន់ផ្លែផងហើយសំខាន់ដាំបន្លែបកានេះកុំឲ្យលិចទឹកតែលិចទឹកខូចហើយបើបិញប៉ោះឲ្យតែលិចទីក្រហមខូចហើយអញ្ចឹងតើយើងធ្វើយ៉ាងណាកុំឲ្យលិចទឹកហើយសួរតើហេតុអីបានជាក្រោផ្លាស្ទិកនេះមកអំពីគេកុំឲ្យស្មៅដុះសំខាន់ណាគេធ្វើផ្លាស្ទិកហ្នឹងគេធ្វើអញ្ចឹងហើយគេចោះរុនវាគេយកបិញប៉ោះហ្នឹងកូនឈើហ្នឹងយកមកដាក់តែម្ដងហើយគេកប់តយោមានតយោទឹកក្នុងហ្នឹងហើយស្រាច់ប៉ុន្តែមុននឹងកប់តយោគេលីជីឲ្យហើយអញ្ចឹងមកជីវិតបិញប៉ោះជីវិតបន្លែទាំងអស់ហ្នឹងគេដាក់ជីតែម្ដងឯងហើយគេមិនមានអ្នកណាមកបោចស្មៅទេយើងចំណេញកម្លាំងពលកម្មបាទមកបើសិនណាយើងដាំច្រើនហើយយើងមានប្រើកម្លាំងពលកម្មបោចស្មៅងាប់ហើយគ្រឿងចាក់ក៏អត់ធ្វើការដែរនេះនោះគឺគេក្របចឹងដើម្បីកុំឲ្យស្មៅដុះអញ្ចឹងចំណុចដំបូងឥឡូវយើងនិយាយពីការដាំបិញប៉ោះមួយសិនចាស់ដោយសារតែយើងកំពុងតែស្ថិតនៅក្នុងចំការបិញប៉ោះចាយើងដាំបិញប៉ោះដំបូងយើងធ្វើដីឲ្យហើយបានយើងលើករងឲ្យបានយើងចាប់ផ្ដើមដាក់រៀបប្រព័ន្ធដីហ្នឹងមិនមែនចេះតែធ្វើធម្មតាកើតទេយើងជួបត្រាក់ទ័រមុនដំបូងយើងគេប្រើផាល4ចាប្រើផាល4ហើយប្រើផាល7ផាល7ហើយគប់វាយដីទៀតគប់វាយដីហើយត្រាក់ទ័រលើករងទៀតហើយបើថាដាំប៉ុណ្ណេះលើករងដោយដៃនឹងយកមនុស្សប្រមាណមកទេអញ្ចឹងលើករងដោយត្រាក់ទ័រឬកុំឲ្យច្រឡំចាអញ្ចឹងពេលមុននឹងលើករងគេរីជីឲ្យលើករងយកជីក្នុងនោះតែម្ដងអញ្ចឹងជីនៅចំរងនេះអាប្លោះរងអត់ជីទេហើយបានគេរត់តយោហើយគេក្របផ្លាស្ទិកនឹងយកដល់ក្របផ្លាស្ទិកយកអានេះគេបដោះមកហើយស្រេចដល់ថ្ងៃគេយកកូនបិញប៉ោះគេបដោះអាហារពីផ្សេងមកពីកន្លែងនោះមកយើងត្រៀមបានថាយើងធ្វើកូនបិញប៉ោះអាហារហើយយើងចាប់ដើមរៀបចំដីបាទហើយដល់ពេលយើងដាក់នេះអាក្របផ្លាស្ទិកឲ្យហើយអស់ហើយយើងចោះរុនបដាយើងដាំបដាឬយ៉ាងម៉េចអើចេះអាផ្លាស្ទិកនឹងអត់មានរុនទេចាយើងក្របទៅស្អាតចេះដល់អញ្ចឹងគេមានខ្នាតគេវោហើយគេមានអាអំពងគេមួយគេបុក
ឲ្យចេញជារុនចាឲ្យចេញជារុនហើយបានគេចាប់ដើមយកកូនឈើដែលយើងចង់ដាំនឹងយកមកដាក់ចំអារុនរុនរុនវាហ្នឹងទៅចាបាទអញ្ចឹងមានន័យថាការចោះរុនហើយនឹងកូនដំណាំគឺយើងដាក់ដំណាលគ្នាមុនក្រោយគេចោះទុកមុនចោះទុកមុនហើយបានគេយកកូនមកដាំពេលណាក៏បានដែរប៉ុន្តែគេអត់ទុកយូរទេទុកយូរវាមានបញ្ហាខ្លាចស្មៅដោះមុនប៉ុន្តែបើយើងមិនក្របផ្លាស្ទិកបញ្ហាធ្ងន់គឺស្មៅហូជីហូជីអស់ហើយស្មៅទៀតហើយបើយើងក្របទេយើងអាចខ្ទប់សំណើមចា៎ហើយมันមានមេរោគចូលរឹសវាទៀតសំខាន់มันមានមេរោគចូលរឹសវាទេនេះគឺជាចំណុចសំខាន់អញ្ចឹងហើយដល់ទៅពេលយើងដាក់កូនចូលហើយចុះចុះចំពោះមេរឹសស្អីទៅយើងស្អីនេះយើងទប់វាយើងសម្រាប់ចងខ្សែនេះចងខ្សែដើម្បីទប់វាកុំឲ្យលំចាប៉ុន្តែយើងដាក់ពេលកូនតំណាំយើងអាយុបានប៉ុន្មានបាន2អាទិត្យចាប់ដើមបោះបកគោរស្អីហ្នឹង2អាទិត្យបោះបកគោរស្អីហ្នឹងយើងបោះមុននេះក៏បានដែរហើយដល់ពេលហើយបានយើងចាប់ដើមចងខ្សែតែឥឡូវយើងបដូរកម្មវិធីមកពីខ្យល់អីចឹងខ្លាំងពេកចឹងយើងប្រើអាស័យឲ្យធំឲ្យខ្សែឲ្យធំចឹងហ្នឹងពូដំណាំប៉េងប៉ោះនេះមានពូជខ្លះវាហាក់ដូចជាវល់ដែរប៉េងប៉ោះខ្លះឡើងខ្ពស់ចាប៉េងប៉ោះខ្លះគេដាំរហូតដល់ធ្វើជ្រោកម្លប់នៅក្រោមហ្នឹងទៀតនេះយើងដាំប៉េងប៉ោះប្រភេទអាពូជទៀបណាពូជបាទពូជទៀបមិនមែនអាវល់ទេបាទចាបើវល់យើងត្រូវការធ្វើខ្ពស់វល់នឹងធ្វើទៀតប៉ុន្តែយើងសាកនេះសិនពូជដីនេះវាត្រូវហើយអត់អីការពិតដីទឹកត្រូវហើយប៉ុន្តែយើងអាចយកពូជផ្សេងមកដាក់ទៀតអាពូជមួយនោះមានគេហៅអាពូជឆេរីអាផ្លែទូទូអានោះបាទមានអាទូទូហ្នឹងក៏ដាំដែរឥឡូវគេកំងដែរខ្ញុំសូមអនុញ្ញាតជម្រាបសួរថាប៉េងប៉ោះរបស់យើងដែលយើងបាននៅកំពង់ឃើញនេះយើងដាំរយៈពេលប៉ុន្មានខែប៉េងប៉ោះនេះគិតទៅប្រហែលជា45ថ្ងៃហើយដាំតាំងពីដាំប៉េងប៉ោះនេះតាមយើងធ្លាប់មានបទពិសោធន៍មកมันលើសពី90ថ្ងៃទេដកចោលដាំថ្មីទោះជាបើយើងនៅប្រមូលបានអញ្ចឹងមានន័យថាមួយខែចាប់បានចេញផ្កាធ្លាក់ផ្លែហើយផ្លែរហូតដល់យើងប្រមូលអស់រយៈពេល2ខែចន្លោះអញ្ចឹងចន្លោះមួយខែពេញហ្នឹងគឺយើងប្រមូលបានរហូតប្រមូលរហូតរបេះរាល់ថ្ងៃនេះហើយក្នុងម្ដងបើយើងគិតមើលពូអាចដឹងថាបាននេះអាស្រ័យទៅលើទឹកដីរបស់យើងឯងរឿងផលតិចច្រើនតែយើងជាស្មានអញ្ចឹងទៅភូមិសាស្ត្រទីនេះយើងពងពិសោធន៍ទេនេះនេះពិសោធន៍លើកទី1របស់ពេញប៉ុះពិសោធន៍ទេពីមុនដាំដែរតិចប៉ុន្តែយើងអត់ទាន់យកទិន្នន័យបានទេតោះដាំធំទេបានយកទិន្នន័យបានហើយខ្ញុំគិតថាចាំចំការរីកធំបន្តិចទៀតបង្ហាញទិន្នន័យថាតើពេញប៉ុះក្នុងមហិតាប្រមាណគីឡូឥឡូវនេះយើងឃើញចាក់ស្ដែងតាមលក្ខណៈបច្ចេកទេសគេដាំពីគុំមួយទៅគុំមួយប្រហែលជា2តឹកកលាស់2តឹកទៅ3តឹកបាទ2តឹកឡើយកលាស់ឥឡូវនេះយើងចេះតែប្រមូលផលរាល់ថ្ងៃទៅហើយរាល់ថ្ងៃឲ្យយើងកត់ត្រាទុកចាគេចេះតែប្រាប់ថាមហិតា10តោនអញ្ចឹងណាចាប៉ុន្តែយើងមិនទាន់យកទេយើងប្រមូលផលលើផ្ទៃដីប៉ុណ្ណឹងសិនហើយបានយើងថ្លឹងវារហូតដល់យើងប្រមូលផលវាចប់មកសារយើងដឹងថាបានអាចធ្វើអាជីវកម្មបានចង់និយាយចេះវិញយើងប្រមូលផលគ្រប់ហើយបានយើងដឹងថាមហិតាបានផលប្រមាណគីឡូអាហ្នឹងយើងអាចធ្វើអាជីវកម្មបានឥឡូវនៅវាមិនទាន់ធ្វើបានទេចាចាអរគុណដល់លោកពូដែលបានជួយជួយលោកអ្នកហើយចំណុចសំខាន់លោកអ្នកនាងបងប្អូនវិជាកសិករយើងអាចដកបទពិសោធន៍បានដែលហេតុថាដំអង្គាបណ្ឌិតបានជួយជួនថាបើយើងធ្វើកសិកម្មយើងត្រូវច្បាស់ថាយើងដាំអ្វីហើយយើងផ្ដោតទៅលើដំណាំហ្នឹងតូចឬដំណាំធំប្រសិនបើដំណាំតូចដីលិចទឹកយ៉ាងណាយើងអាចដោះស្រាយបានទេតែប្រសិនបើដំណាំធំអាយុកាលវែងតែលិចទឹកគឺមានបញ្ហាហើយតួយ៉ាងដូចបងប្អូនអ្នកទលេគាត់ចង់ឲ្យលិចឯកណាលិចហើយដល់ពេលវាស្រកទៅដីល្បាប់មកវាមានជីជាតិក៏ប៉ុន្តែអានោះដូចតែយើងដាំអញ្ចឹងបែងប៉ះអីអញ្ចឹងមិនអីទេតែដូចជាកសិដ្ឋានចំជ្រូកអីកុំអីសោះចប់ហ្មងចប់ចាដោះស្រាយអត់បានហើយទោះបីជាសង់ទ្រុងឲ្យខ្ពស់ជាងទឹកមិនក៏ដោយសួរថាយកចំណៃទៅមិនកើតចាយកចំណៃកើតហើយចេះទៀតអាទឹកទលេដែលហូរមកហ្នឹងយកទៅឲ្យជ្រូកផឹកអាចងាប់ជ្រូកអស់ទៀតចាបើមិនចម្រោះឲ្យទឹកស្អាតគឺអាចងាប់ជ្រូកទាំងអស់ហើយបដែតតាមទឹកទៀតចាអញ្ចឹងដែលខ្ញុំនិយាយជាកង្វល់ទេថាអីបោះអញសោះឲ្យមកខ្វល់អីបើខ្ញុំគាត់ខាតដូចខ្ញុំខាតខ្ញុំចង់គាត់មានចៃរំលែកយើងចង់រំលែកបាទចង់ឲ្យមានទេកុំខឹងខ្ញុំអីខ្ញុំគាត់ទៅប្រាប់បើអត់ធ្វើតាមហើយទៅសាកមើលទៅបានដឹងចាតួយ៉ាងដូចយើងធ្វើថ្ងៃនេះអញ្ចឹងគឺជាបទបង្ហាញមួយក្នុងចំណោមបទបង្ហាញជាច្រើនទៀតដែលលោកអ្នកមានការយល់ដឹងនេះចេះតែចែករំលែកគ្នាទៅដោយលោកពូបានជួយជូនអញ្ចឹងយើងមិនមែនតែធ្វើប៉ុណ្ណេះដើម្បីមានបានទេប៉ុន្តែយើងចូលរួមទាំងអស់គ្នាចែករំលែកប្រសិនបើលោកនាងគិតថាការងារនេះវាល្អយើងអាចយកមកធ្វើជាផលជាកំណត់ដែរព្រោះថាឥឡូវនេះបើយើងចំណាយទៅលើការប្រើ
ជីគីមីប្រើអីមួយចំនួនក៏យើងចំណាយថវិកាច្រើនដែរតែបើយើងផ្លាស់ប្ដូរផ្នែកកំណត់មកធ្វើលក្ខណៈបច្ចេកទេសឲ្យច្បាស់លាស់យើងចំណាយដើមទុនតិចតែយើងបានផលច្រើនអឺចេះអឺចំនួនខ្លះចេះតែខ្លាចគេជ្រៀតជ្រែកអឺហៅថាចំនួនរបស់ខ្លួនចាតែបើចំពោះខ្ញុំខ្ញុំអត់មានខ្លាចជ្រៀតជ្រែកទេខ្ញុំចង់ឲ្យច្រើនអ្នកចូលរួមឲ្យធ្វើអញ្ចឹងអាហ្នឹងកុំឲ្យច្រឡំអ្នកខ្លះខ្លាចគេដាំអញ្ចឹងដែរបើខ្ញុំអត់ទេកុំឲ្យច្រឡំថាគាត់ប្រាប់គេទៅគេដាំអញ្ចឹងដែរគាត់ដួលខ្ញុំមានដួលទេខ្ញុំអត់ដួលទេប៉ុណ្ណឹងមានតែស្អីដួលការពិតបុគ្គលិកកម្មករខ្ញុំហូបប្រហែលជា 2,000 អ្នកជារៀងរាល់ថ្ងៃចាអញ្ចឹងបលែទាំងអស់នេះសម្រាប់បុគ្គលិកកម្មករខ្ញុំសឹងតែមិនក្រាន់ហងមានតែខ្វល់អីប៉ុន្តែគាត់ថាគេចង់បានបលែផ្លែឈើក្នុងស្រុកដែរប៉ុន្តែយើងធ្វើម៉េចឲ្យរក្សាគុណភាពកុំឲ្យមានគីមីអីគុណភាពល្អទៅគឺគេទទួលយករបស់យើងហើយបាទអញ្ចឹងខ្ញុំថាទាំងអស់នេះខ្ញុំអត់មានហាមិនចង់ឲ្យប្រជាជនយើងចូលរួមដាំចង់ឲ្យដាំឲ្យច្រើនគ្នាការនាំចូលតិចតិចតិចប៉ុន្តែមួយឆ្នាំបើយើងប៉ាន់ស្មានមើលទៅប្រហែលជា200លានដុល្លារដែរអញ្ចឹង200លានដុល្លារច្រើនដែរគ្រាន់តែបន្លែបាទហើយផ្លែឈើក៏ច្រើនដែរអញ្ចឹងយើងគួរណាស់តែស្អីដែលយើងអាចធ្វើបានយើងគួរតែនាំនេះធ្វើទៅចាវាអត់មានសង្គ្រាមរដ្ឋាភិបាលយើងគណៈបព្វជិជនបានរកសុខសន្តិភាពឲ្យយើងដាំតរណាក៏បានហើយយើងមានប្របាកតការពីស្អីការពីកុំឲ្យតគូកុំបីមន់ទាចូលទៅបានហើយហើយអាកភ្លើងមានបាយមានណៃស្ពីអត់ហងឃើញស្អាតចាចាបើនិយាយអំពីសន្តិភាពនោះឥឡូវនេះយើងគឺមិនមានអីដែលធ្វើគួរព្រួយបារម្ភទេមែនទេលោកពូបាទមានអីអត់មានគួរព្រួយបារម្ភសោះអញ្ចឹងយើងត្រូវតែខិតខំរៀនសូត្រទៅមិនការកំណត់ទៅហើយយើងអនុវត្តទៅបើឃើញថានៅយើងឃើញថាគេធ្វើអញ្ចឹងបានយើងគួរងាកមកដោយលោកពូបានអញ្ជើញទៅក្រៅថានេះប្រទេសគេតិចហោះគេដាំបានចុះឥឡូវយើងអញ្ចឹងយើងក៏សាកល្បងធ្វើមើលហើយដំណាំអស់នេះជីដូនជីតាយើងក៏ធ្លាប់ធ្វើដែរគ្រាន់តែថាអង្កាននោះយើងធ្វើលក្ខណៈគ្រួសារដោយមិនមានបច្ចេកទេសអីយ៉ាងថានេះយើងក៏មិនបានទទួលផលអីដូចអញ្ចឹងឬមួយក៏បានដែរដល់យើងមិនបានដែរពីដើមប្រជាជនតែចាអញ្ចឹងយើងដាំសាមញ្ញធម្មតាអត់បច្ចេកទេសតែឥឡូវប្រជាជនយើង16លានអ្នកពីមុនយើងដល់4 5លានហ្នឹងហើយឥឡូវ16 17លានអ្នកបើយើងមិនប្រើបច្ចេកវិទ្យាចេះយើងហូបមិនគិតតាន់ចាហើយចំទាពីដើមចំទាតា4 5ក្រោមផ្ទះហ្នឹងអត់អីទេតែឥឡូវចំទាតាມັນ1000ទាអីហូបមិនគ្រាន់បើលេងតមកគ្រួសារច្រើនច្រើនដែរខ្មែរយើងមិនដូចនៅស្រុកគេចាហៅថាកូនតិចកូនតិចណាយើងកូនច្រើនបាទហើយឥឡូវនេះអ្វីដែលលោកពូជីវជនឃើញថាចំណុចសំខាន់មែនហើយក៏ប៉ុន្តែថ្ងៃនេះអ្វីដែលយើងចង់ជម្រាបគឺពាក់ព័ន្ធទៅលើបញ្ហាការដាំដុះដំណាំទៅជាលក្ខណៈបច្ចេកទេសហើយដំណាំវល់ជុំហើយងាយទទួលផលចំណាយថវិកាតិចហើយចំណុចមួយទៀតដែលមិនអាចខំបានចង់ឲ្យបងប្អូនប្រជាពលរដ្ឋយើងផ្លាស់ប្ដូរនៅផ្នែកគំនិតអ្វីដែលធ្លាប់តែធ្វើមកវាអវិជ្ជមានឲ្យមកវិជ្ជមានវិញហើយងាយទៀតបាទខ្ញុំចង់ជម្រាបដែរថាបលែបកាទាំងអស់នេះមិនរើសរដូវប្រាំងរដូវវស្សាទេកុំឲ្យច្រឡំចា៎តែច្រឡំថាអេរដូវភាសាដាំបានដល់ប្រាំងដាំអត់បានមែនទេទូទស្សនិកជនទាំងអស់គ្នាមើលទំនប់ដែលខ្ញុំបានលើកនៅនេះគឺវា14ស្រះធំធំនិង6ស្រះតូចតូចចាអញ្ចឹងហើយស្រះមួយក៏3ហិកតាជម្រៅ5ម៉ែត្រអញ្ចឹងដែរ30000ការ៉េជម្រៅ5ម៉ែត្រដែរអញ្ចឹងសម្រាប់រដូវប្រាំងយើងប្រើទឹកផ្សេងដល់រដូវភាសាយើងប្រើផ្សេងអញ្ចឹងមិនរើសរដូវទេហើយបើនៅស្រុកគេពេលតិចធ្លាក់តកតោះធ្វើផ្ទះកញ្ចក់ឲ្យដាក់កម្ដៅតែយើងកម្ដៅពីលើមកឲ្យស្អីធម្មជាតិណាយផលធម្មជាតិយើងប្រឹងប្រែងធ្វើយ៉ាងម៉េចអនុវត្តឲ្យត្រូវតាមវិធីសាស្ត្រទៅគឺងាយវិធីសាស្ត្រងាយទៀតឥឡូវនេះលោកពូបានលើកឡើងថាកូនបែងប៉ះនៅពេលដែលយើងយកមកដាក់ដាំហើយយើងសំខាន់លើចំណុចយើងថែទាំបន្ថែមអញ្ចឹងតែយើងគួរថែទាំយ៉ាងម៉េចដើម្បីឲ្យវាបានផ្លែផ្កាដូចយើងបានឃើញដូចងាយស្រួលជាងយើងដាំនៅផ្ទះឆ្ងាយអត់មានថែទាំអីផងនៅពេលអត់ភ្លៀងបើកតែទឹកចាំមើលវ៉ានដែលគេដាក់មកនោះចា៎ពេលរាំងបើកតែមនុស្សក្មេងក៏បានចាស់ក៏បានដើរមូលអាវ៉ានហ្នឹងហើយមួយម៉ោងក្រោយមកបាត់វិញបានន័យថាយើងដោតតយោចូលតយោក្រោមនោះចា៎ដល់ហើយយើងបើកទៅទឹកហ្នឹងវាហូរនៅក្នុងហ្នឹងហើយតយោចា៎ហើយដល់តែពេលខែវស្សាបើភ្លៀងអីវាច្រើនហើយយើងក៏មិនបាច់បើកបាច់បើកបាច់បើកពេលភ្លៀង3ថ្ងៃអត់បាច់បើកទឹកហើយចំពោះជីយើងដាក់តែម្ដងដាក់តែម្ដងអត់មានធ្វើទេការពិតអានេះអត់មានធ្វើទេតាមុនដំបូងហើយដល់ហើយអត់មានធ្វើអីបងប្អូនប្រជាពលរដ្ឋយើងខ្លះគាត់ថាការដាំដំណាំហ្នឹងពេលខ្លះទៅគាត់ជួបផលលំបាកចំពោះសត្វល្អិត
អញ្ចឹងនៅទីនេះដំណាំដែលយើងបានដាំនេះជាពិសេសគឺដំណាំប៉េងប៉ោះដែលយើងស្ថិតនៅក្នុងចំការប៉េងប៉ោះអញ្ចឹងហើយជួបសត្វល្អិតដូចជាបងប្អូនយើងគាត់បានលើកឡើងអត់ចាំមើលប្រជាជនតម្រូវជីកកឯងគាត់ដាំអីគឺគាត់តែងតែយកអាចគូយកទៅធ្វើជីអូអាហ្នឹងខ្ញុំនិយាយពីរឿងហ្នឹងមួយលោកអ្នកបាននឹងកំពុងទស្សនាជាបន្តបន្ទាប់នៅក្នុងតំបន់អភិវឌ្ឍកសិទេសចរមុងរិទ្ធីសែនដីស្ថិតនៅក្នុងខេត្តកំពង់ស្ពឺដោយសារតែការងារដែលពាក់ព័ន្ធទៅនឹងតំបន់កសិទេសចរនេះត្រូវជម្រាបជូនលោកអ្នកបន្ថែមច្រើនទៀតដូច្នេះសម្រាប់ពេលនេះកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV សូមស្លេះត្រឹមប៉ុណ្ណេះសិននាសប្តាហ៍ក្រោយយើងខ្ញុំនឹងផ្សាយជូននៅកិច្ចសម្ភាសជាមួយឯកឧត្តមអង្គញាបណ្ឌិតមុងរិទ្ធីបន្ថែមទៀតនៅថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីយប់និងថ្ងៃអាទិត្យវេលាម៉ោង 6 ព្រឹកសូមអរគុណចំពោះការរង់ចាំទស្សនារបស់លោកអ្នក។